ឥឡូវនេះសូមអញ្ជើញលោកអ្នកដែលជាសិក្ខាកាមទាំងអស់បើកព្រះកម្ពីចោទិយកថាចំព ুক 21២ខ22ដល់ចំព ুক 22ខ1ដល់ខ21ដែលលោកគ្រូកងវិលគង់ផនឆុនបកស្រាយដូចតទៅកម្ពីចោទិយកថាចំព ুক 21ខ22ដល់ចំព ুক 22ខ21 ក្នុងក្រោមនេះយើងឃើញមានករណីមួយដ៏ចម្លែកស្ដីអំពីមនុស្សម្នេញដែលត្រូវគេសម្លាប់ដោយភួរនៅលើឈើខ22ដល់ខ23បើមានអ្នកណាបានប្រព្រឹត្តអំពើបាបដែលគួរឲ្យស្លាប់ហើយឯងសម្លាប់ទៅដោយភួរនៅលើឈើនោះមិនត្រូវឲ្យខ្មោចគេនៅជាប់នៅលើឈើរហូតដល់ព្រឺឡាយត្រូវឲ្យកប់ ទៅនៅថ្ងៃនោះឯងជាកំខានត្បិតអ្នកណាដែលត្រូវភួរនោះជាអ្នកដែលត្រូវព្រះដាក់បណ្ដាសាហើយត្រូវធ្វើយ៉ាងនោះដើម្បីកុំឲ្យស្រុកដែលព្រះយេហូវ៉ាជាព្រះនេះឯងទ្រង់ប្រទៀនមកទុកជាមរតកបានត្រូវស្មោកគ្រោកឡើយជនអុក្រិតមួយរូបដែលត្រូវគេយកទៅសម្លាប់ដោយភួរនៅលើជើងមិនត្រូវឲ្យនៅលើជើងរហូតដល់ពេលយប់ទេករណីនេះតកតងចំពោះជនណាដែល ត្រូវគយយកទៅប្រហារជីវិតនៅលើឈើដោយព្រោះអ្នកនោះជាអ្នកត្រូវបណ្ដាសារបស់ព្រះហើយអ្វីបានជាយកច្បាប់នេះមកបរិយាយនៅត្រង់ចំណុចនេះទៅវិញការសម្លាប់ដោយយកទៅភួរលើឈើគឺជាការប្រហារជីវិតមួយបែបសម្រាប់អ្នកមានទាស់ធ្ងន់ធ្ងរជាទីបំផុតនៅក្នុងប្រទេសអ៊ីស្រាអែលប្រទេសអ៊ីស្រាអែលមានទម្លាប់កាត់ទោសប្រហារជីវិតដោយគប់សម្រាប់នឹងថ្មតែប៉ុណ្ណោះទេចុះហើយអ្វី បានជាមនុស្សដែលត្រូវគេសម្រាប់ដោយគប់នឹងថ្មបែជាយកមកភួរនៅលើឈើទៅវិញរឿងនេះជារឿងដែលគេត្រូវកាត់ទោះប្រហាជីវិតដល់ជូនណាមានិញដែលមានទូអក្រិតធ្ងន់ធ្ងររោគអ្វីមកប្រៀបផ្ទឹមពំបានការសម្រាប់ភួរនៅលើឈើធ្វើឲ្យមនុស្សដតេដតេទៀតមានការក្រែងររឯងយ៉ាងខ្លាំងមិនហ៊ានធ្វើអំពើបែបនោះជាបន្តទៅទៀត ជនដែលត្រូវគេយកទៅប ਹਾ ជីវិតដោយភួរនៅលើឈើមិនត្រូវឲ្យនៅលើឈើរហូតដល់ថ្ងៃលិចទេមុននឹងថ្ងៃលិចគេត្រូវយករូបកាយរបស់បុគ្គលនោះទៅបញ្ចោះហើយមូលហេតុគេត្រូវសម្រាប់អ្នកនោះនៅលើឈើពីព្រោះជននោះជាអ្នកដែលព្រះដាក់បណ្ដាសាលោកម៉ូសេនិងពួកកូនចៅអ៊ីស្រាអែលខ្លះខ្លះប្រហែលជាមិនយល់ ដល់គ្លឹមសារនៃច្បាប់នេះទេសាវកពលយល់អំពីរឿងនេះបានជាលោកនិយាយនៅក្នុងកូពីកាលទីចំពូក3ខ13លោកជឿថាច្បាប់មួយនេះនិយាយសម្ដៅទៅលើព្រះអម្ចាស់យេស៊ូគ្រីស្ទតែម្ដងខគម្ពីរនេះសម្ដែងថាព្រះគ្រីស្ទទ្រង់បានលួសយើងរាល់គ្នាឲ្យរួចពីសេចក្ដីបណ្ដាសារបស់ក្រិតវិន័យដោយទ្រង់ត្រូវបណ្ដាសាជំនួសយើងរាល់គ្នា ត្បិតមានសេចក្តីចែងទុកមកថាត្រូវបណ្ដាសាហើយណាស់ដែលត្រូវភួរនៅលើជើនៅពេលដែលព្រះយេស៊ូគង់នៅលើផែនដីនៅលើលោកគេចោតប្រកັນព្រះអង្គពីរឿងផ្សេងផ្សេងដើម្បីយកត្រង់ទៅធ្វើกฏលុះពេលគេចាប់ព្រះអង្គរួចហើយពួកអាចារ្យផារីស៊ីបានប្រគល់ព្រះអង្គទៅក្នុងគ ند ាប់ដៃអាជ្ញាធររាជការរ៉ូមដើម្បីគេធ្វើกฏត្រង់ នៅក្នុងសម័យនោះរាជាការរ៉ូមគ្រប់គ្រងនគរអ៊ីស្រាអែលទាំងមូលឯការកាត់ទោសប្រហារជីវិតនេនីក៏ត្រូវធ្វើឡើងដោយរាជាការរ៉ូមទាំងអស់ប្រອមអាចារ្យយេស៊ូត្រូវគេយកទៅធ្វើគុតដោយភួរនៅលើឈើឆ្កាងឈើឆ្កាងសម័យនោះគេហៅថាជាឈើផងដែរ ឥឡូវសព្វពលយុលអំពីក្លឹមសារនៃច្បាប់នេះបានជាលោកមានប្រសាថានៅពេលដែលគេយកព្រះគ្រីស្ទដ៏ pure នៅលើជើងឆ្កាងព្រះអង្គត្រូវព្រះដាក់បណ្ដាសាដោយសារអំពើបាបរបស់មនុស្សលោកគ្រប់គ្រគ្រប់រូបតើព្រះដាក់បណ្ដាសាដល់ព្រះយេស៊ូដោយសារកំហុសរបស់ទ្រង់ឬមួយយ៉ាងណាមិនមែនទេព្រះជាម្ចាស់ផ្ទேក៏ដាក់បណ្ដាសាទៅលើព្រះម្ចាស់យេស៊ូដោយសារអំពើបាបរបស់មនុស្សលោក ទ្រង់ត្រូវបណ្ដាសាពីព្រះប្រម្អងចង់ប្រោះយើងគ្រប់គ្នាឲ្យរួចចេញពីបណ្ដាសានៃអង្គើបាបដែលត្រូវធ្លាក់មកលឺមនុស្សលោកម្នាក់ម្នាក់យើងធ្វើបាបទាស់ជាមួយនឹងព្រះជាម្ចាស់ឯទោសដែលយើងត្រូវទទួលដោយសារអង្គើបាបគឺយើងម្នាក់ម្នាក់ត្រូវយកទៅភួរនៅលើឈើ ព្រះអម្ចាស់យេស៊ូវព្រមទទួលសុគតដើម្បីឲ្យយើងបានរួចពីអំពើបាបដ៏អាក្រក់នោះហើយអ្វីបានជាព្រះអង្គយល់ព្រមទទួលសុគតជំនួសយើងព្រះអង្គព្រមទទួលសុគតនៅទីនោះព្រោះព្រះជាម្ចាស់ផ្ទេកាបានដាស់សាទាំងអមបានដែលមនុស្សលោកត្រូវទទួលឲ្យមកលើព្រះជាម្ចាស់យេស៊ូវវិញយើងអរព្រគុណដល់ព្រះអង្គដោយសារទ្រង់បានសុគតជំនួសយើងបាន ជាយើងរួចអពីបណ្ដាសាដែលចាំបាច់ត្រូវធ្លាក់មកលើមនុស្សលោកខ្ញុំសូមរំលឹកដល់លោកអ្នកបងប្អូនម្ដងទៀតថាអ្នកដែលឆ្កាងប្រោម្ចាស់យេស៊ូមិនមែនជារាជឆការរ៉ូមឬក៏មិនមែនជាពួកអ្នកដឹកនាំសាសនាយូដាដែរសូមយើងកុំបន្តលើកទាំងនោះដោយយកព្រះយេស៊ូទៅធ្វើกฏនៅលើឈ្មោះឆការឡើយតាមពិតទៅលោកអ្នកបងប្អូននឹងរូបខ្ញុំផ្ទាល់ទីតាដែលទទួលខុសត្រូវចំពោះសេចក្ដីសុគតរបស់ព្រះម្ចាស់យេស៊ូគ្រីស្ទ លោកអ្នកអនុស្សរ៍ខ្ញុំផ្ទាល់មានបាបត្រូវបណ្ដាសាររបស់ព្រះហើយដោយសារអំពើបាបរបស់យើងគ្រប់គ្រោកគ្នាយើងត្រូវស្លាប់នៅលើឈើឆ្កាងដោយដែលគយោគព្រះយេស៊ូវត្រូវធ្វើគុណនៅលើឈើឆ្កាងដែរប៉ុន្តែព្រះយេស៊ូវត្រូវបណ្ដាសាជំនួសយើងទាំងអស់គ្នាបានជាទ្រង់ប្រោសម சுக គុណនៅលើឈើឆ្កាងយើងគ្រប់គ្នាជាអ្នកដែលបានជូនទ្រង់ឲ្យទៅសុគតយ៉ាងអក្រក់ជាទីបំផុត ឥឡូវសូមយើងបន្តការសិក្សាចោទិយកថាចម្ពុខ22កំពីចោទិយកថាចម្ពុខ22ជាចំណុចបំពេចសម្រាប់យកមកចែកកំពីនេះជាមួយវគ្គធំទៀតកំពីចោទិយកថាដើមជ័យជា3វគ្គធំធំគឺទី1ពីចម្ពុខ5ដល់ចម្ពុខ7ដែលសំដីអំពីការរៀបរပ်និងការបកស្រាយក្រិត្យវិន័យ10ប្រការសាសនាជាតិថ្មីម្ដងទៀតចាប់ពីចម្ពុខ8ដល់ចម្ពុខ21គឺជាច្បាប់តក្កតងនឹងវិន័យសាសនា ព្រំទាំងជាច្បាប់រតបវេនីផងឥឡូវនេះយើងឈានមកដល់វគ្គទី3គឺជាច្បាប់តកតងជាមួយនឹងកិច្ចការផ្ទៃក្នុងព្រំទាំងបញ្ហាផ្ទាល់ផ្ទាល់ខ្លួនស្ដីអំពីការរបអានគ្នាទៅវិញទៅមកវគ្គនេះចាប់ផ្ដើមពីជំពូក22ដល់ជំពូក26ព្រះជាម្ចាស់ទ្រង់ដាក់ឲ្យមានច្បាប់សម្រាប់នគរនីមួយៗគឺជាច្បាប់យ៉ាងលំអិតដើម្បីបរតនីមួយៗថាត់នៅក្នុងប្រព័ន្ធច្បាប់ ទោះបីជាច្បាប់សម្រាប់រាប់អានញាតញោមបងប្អូនចិត្តឆ្ងាយឬច្បាប់ផ្ទៃក្នុងនានាដែលតាក់ទងជាមួយនឹងរឿងផ្តល់ផ្តល់ខ្លួនក៏ដោយឥឡូវសូមយើងពិចារណាអំពីច្បាប់នានាដែលតាក់ទងនឹងការរាប់អានញាតសੰដានចោទិយកថាជំពូក22ខរ1ដល់ខរ2បើឯងឃើញគោឬជាមរបស់បងប្អូនវងវិញនោះមិនត្រូវកិច្ចចែងឡើយគឺត្រូវឲ្យដឹកនំ ទៅឯម្ចាស់វិញជាកំខានបើបងប្អូននោះនៅឆ្ងាយពីឯងជាអ្នកដែលឯងមិនស្គាល់សោះនោះត្រូវដឹកនាំសັດទៅឯផ្ទះឯងຕົកចាំតើតែគេមករករួចសឹមបកលដល់គេវិញបើមនុស្សលោកគ្រប់រូបមានសុឆន្ទៈចោះចូលអនុវត្តតាមព្រះបន្ទូលរបស់ព្រះដែលសម្តែងត្រង់នេះតើនគរនីមួយនីមួយសបាយយ៉ាងណាទៅនោះ ក្នុងន្នន្នដើមយើងធ្លាប់លឺរឿងអំពីតํานើដែលអ្នកស្រុកចេះជួយគ្នាខ្លាំងណាស់គេជួយគ្នាក្នុងការធ្វើការល្អដូចជាពេលឃើញគូឃើញកបិចម្លែកចូលភូមិគេចាប់គូចាប់កបិនោះទៅរិះសាតុគទម្រាំដល់ម្ចាស់ដើមតามរកឃើញវិញក្នុងការធ្វើល្អគេនាំគ្នាជួយលើកផ្ទះជួយសង់ផ្ទះគ្នាទៅវិញទៅមកដោយមិនចាំបាច់យកប្រកាសអ្វីទេបើមានគូឬកបិស្លាប់ដោយគ្រោះថ្នាក់ นามួយផ្សេងអំពីជំងឺគេនាំគ្នាក្នុងភូមិវះគូក្បីនោះរួចហើយចែកសាច់គ្នាបរិភោគពេញទាំងភូមិនៅក្នុងសហរដ្ឋអាមេរិកយើងឃើញមានប្រធាននាយសម្ដីមួយរូបឈ្មោះ Franklin Roosevelt បានទ្រុសត្រាយច្បាប់មួយគឺពររគ្រប់រូបត្រូវជាថៃរាសាអ្នកភូមិផងរបងជាមួយជាចាំបាច់ ច្បាប់របស់ប្រធាននាយករដ្ឋមន្ត្រីរូបនេះបានធ្វើឲ្យសហរដ្ឋអាមេរិកទាំងមូលមានការរົບអានគ្នាទៅវិញទៅមកជាបងជាប្អូនព្រមទាំងអ្នកស្រុករស់នៅជាមួយគ្នាយ៉ាងកក់ក្តៅតើច្បាប់ដែលតាក់ទងជាមួយនឹងការឆ្លាញ់គ្នារົບអានគ្នានៅក្នុងភូមិផងរបងជាមួយចាប់ បដើមពីត្រឹមណាមកបើតាមបត់កំពីយើងឃើញថាច្បាប់នេះចាប់ផ្ដើមពីលោកម៉ូសេស្ដាប់តាមព្រះបន្ទូលរបស់ព្រះអង្គយកมาអនុវត្តបើយើងពិចារណាឲ្យបានល្អអន់ជ្រាលជ្រៅចេញនេះទៅទៀតច្បាប់នេះនៃការរាប់អានមេតភៈអ្នកភូមិផងរបងជាមួយចេះជួយដោះទូកធរៈគ្នាមិនមែនគ្រាន់តែចាប់ផ្ដើមត្រឹមលោកម៉ូសេតែប៉ុណ្ណោះទេច្បាប់នេះមានដើមកំណើតពីបលាំងរបស់ព្រះដែលទรงគង់តាំងពីគ្រាអស់កាលចិនិច្ច ព្រះជាម្ចាស់ទ្រង់ជាអ្នកដែលបង្កើតមនុស្សលោកមកទ្រង់ដាក់ច្បាប់ការថែទាំការស្រឡាញ់គ្នានៅក្នុងភូមិផង់របងជាមួយតាំងតែពីព្រះអង្គបង្កើតមនុស្សលោកដំបូងមកម្លេះព្រះជាម្ចាស់ទាមទារឲ្យមនុស្សដែលរស់នៅក្នុងភូមិផង់របងជាមួយចេះថែទាំមនុស្សជាតិព្រមទាំងស្រឡាញ់មនុស្សជាតិដូចគ្នាគោរពគ្នាទៅវិញទៅមកមានចិត្តក្រែងរអែងគ្នាទៅវិញទៅមក ទោះពេលមានធរៈឬពេលល្អสบายក្តីនៅក្នុងសង្គមនេះមួយនេះបើគេនាំគ្នានិយ័តច្បាប់របស់ព្រះរាជាទ្រង់ដាក់មកនេះនគរនេះមួយនេះពិតជារស់នៅដោយសោកសាន់ត្រានសុកសុបាយកក់ក្តៅជាមួយគ្នាជាប្រកបបើច្បាប់នេះពិតជាមានមនុស្សយកមកអនុវត្តមែនមិនចាំបាច់មានគុកសម្រាប់ដាក់មនុស្សដូចសពថ្ងៃនេះទេក្នុងសង្គមសម័យសពថ្ងៃនេះ គេច្បាស់ជាមិនអនុវត្តច្បាប់របស់ព្រះស្ដីអំពីការឆ្លាញ់អ្នកភូមិផងរបងជាមួយគ្នាទេបានជិគុកនីមួយនីមួយទូទៅទាំងផ្ទៃប្រទេសរកកន្លែងដាក់មនុស្សមិនចេះគ្រប់តល់តែសោះចោទយកថា22ខ4ឬបើឃើញលាឬគោរបស់បងប្អូនដែលដួលតាមផ្លូវនោះក៏មិនត្រូវឲ្យឯងគេចចេញពីគេដែរគឺត្រូវតែជួយលើកសัตว์នោះឡើងវិញជាកំខានមនុស្សដែលរស់នៅក្នុងភូមិ គំស្រុកខេតនគរជាមួយគ្នាមិនត្រូវមើលបំណាំគ្នាទៅវិញទៅមកឡើយបើអ្នកជាតិខាងមានធរៈអវ័យមួយមិនត្រូវឲ្យអ្នកភូមិផងរបងជាមួយនាយីគ្នាថានេះជារឿងរបស់គេនោះឡើយអ្នកភូមិត្រូវមានភេរៈជួយដោះទុកគ្នាទៅវិញទៅមកនៅពេលដែលអ្នកភូមិផងរបងជាមួយមានទុកធរៈផ្សេងផ្សេងឯធរៈផ្សេងផ្សេងនោះមានសັດភិអណទទួលខុសត្រូវដោយប្រការអវ័យមួយការសងផ្ទះ ការជឿតការស្លាប់ឬមួយអ្នកណាមានទុកធ្ងន់នៅវ័យមួយបើម្នាក់មានទុកធរៈនៅក្នុងភូមិភូមិនោះត្រូវចេះគោរពដល់អ្នកដែលមានទុកធរៈនៅផងឥឡូវនេះយើងឃើញមនុស្សមិនសូវចេះយកចិត្តទុកដាក់ជាមួយនឹងអ្នកភូមិផងដែលមានទុកលំបាកទេបើគេឃើញមានមនុស្សចាក់គ្នានៅក្នុងភូមិគេនាំគ្នាឈោកពាត់ដៃមើលគេខ្លាចក្រែងអ្នកឈ្នះមកសងសឹកគេវិញដោយប្រការណាមួយ ប nee ាក់គេឃើញចោប្លន់គេមានហ៊ានចែងមុខទៅជួយទេពីព្រោះគេខ្លាចចោមកធ្វើបាបដល់អ្នកនោះវិញរឿងនេះគឺជារឿងដែលធ្វើឲ្យមនុស្សលោកឈប់ចេះជួយគ្នាមនុស្សម្នាក់ៗរសនៅប្រាស់តែអាយុរៀងខ្លួនសងំទម្រាំដល់ថ្ងៃស្លាប់តែប៉ុណ្ណោះតែហេតុអ្វីបានជាមនុស្សលោកមានចិត្តមិនចង់ជួយគ្នាទៅវិញទៅមកយ៉ាងដូច្នេះមនុស្សលោកមិនមានចិត្តចង់ជួយគ្នា ពីព្រោះមនុស្សលោកកំពុងរស់ឆ្ងាយចេញពីច្បាប់របស់ព្រះជាម្ចាស់ខាងក្រោមនេះជាច្បាប់នានាស្ដីអំពីសម្លៀកបំពាក់ចោទិយកថាជំពូក22ខ5រីឯពួកស្រ្តីមិនត្រូវឲ្យគេស្លៀកពាក់ប្រដាប់របស់បុរសឡើយហើយបុរសក៏មិនត្រូវស្លៀកពាក់ប្រដាប់របស់ស្រ្តីដែរត្បិតអ្នកណាដែលប្រព្រឹត្តដូច្នោះនោះជាទីស្អប់ខ្ពើមដល់ព្រះយេហូវ៉ាជាព្រះនៃឯងណាស់ មានមនុស្សខ្លះន uhm wow. ិយាយថាច្បាប់របស់ព្រះរបៀបនេះហួសសម័យណាស់តោះហើយពិព្រុសសពថ្ងៃតើអ្នកណាដឹងថាសំលៀកបំពាក់ណាមួយជារបស់ប្រុសណាមួយជារបស់ស្រីទៅលោកអ្នកបងប្អូននេះច្បាប់នេះមិនតាន់ហួសសម័យទេពិព្រុសព្រះជាម្ចាស់មិនចង់ឲ្យមនុស្សស្រីមានរៀងដូចជាប្រុសហើយមនុស្សប្រុសមានសถานដូចជាមនុស្សស្រីព្រះជាម្ចាស់បង្កើតមនុស្សប្រុសនិងមនុស្សស្រីឲ្យមានលក្ខណៈខុសគ្នា ដាច់ឆ្លាស់មនុស្សប្រុសត្រូវមើលមកឲ្យដូចជាបរោះហើយមនុស្សស្រីត្រូវមើលឲ្យដូចជាមនុស្សស្រីសពថ្ងៃមនុស្សលោកមិនចូលចិត្តឲ្យមនុស្សប្រុសដូចជាប្រុសហើយមនុស្សស្រីដូចជាមនុស្សស្រីទេគេចូលចិត្តឲ្យមនុស្សប្រុសមើលដូចស្រីហើយមនុស្សស្រីមើលដូចជាប្រុសវិញចលនាមនុស្សខ្ទេយសពថ្ងៃនេះមានការកក្រើករំពេកខ្លាំងណាស់ លោកអ្នកបងប្អូនអើយមនុស្សកម្ពុជានាំគ្នាបះបោទាស់នឹងព្រះជាម្ចាស់ដោយធ្វើឲ្យភេទប្រុសคล้ายទៅជាស្រីភេទស្រីคล้ายទៅជាប្រុសសូមបងប្អូនកត់ចំណាំចុះថាការនេះជាទីស្អប់ខ្ពើមដល់ព្រះជាម្ចាស់ឥឡូវនេះសូមពិចារណាពីច្បាប់នានាសម្រាប់ការពៀដល់សัตว์ស្លាប់ខ6ដល់ខ7 បើកាលណាឯងប្រទះឃើញសំបុកសัตว์ដែលមានកូនឬពងនៅក្បែរផ្លូវទោះនៅលើដើមឈើណាឬនៅលើដីក្តីហើយមេកំពុងតែក្រាបនៅលើកូនឬពីលើពងនោះមិនត្រូវឲ្យឯងយកមេជាមួយនឹងកូនផងទេគឺត្រូវឲ្យឯងឡើងមេទៅជាកំខានឯកូននោះឯងនឹងយកបានដូច្នេះឯងនឹងបានសុបាយ ហើយបានជីវិតរស់នៅជាយូរអង្វែងតទៅព្រះជាម្ចាស់មានច្បាប់សម្រាប់ឲ្យមនុស្សនិងសត្វយកបបរីភោគជាអាហារចុះប៉ុន្តែព្រះអង្គមិនបង្គាប់ឲ្យមនុស្សលោកបំផ្លាញសត្វទេព្រះអង្គយកចិត្តទុកដាក់ជាមួយនឹងសត្វណាស់បានជាព្រះអង្គឲ្យយើងទាំងអស់គ្នាការពីដល់សត្វស្លាប់នានាហើយអ្វីបានជាព្រះអង្គឲ្យយើងការពីដល់សត្វស្លាប់ ជបបនេះមានខ្លឹមសារខាងពលឹងវិញ្ញាណដល់យើងទាំងអស់គ្នាកូរ៉ុប៊ីម៉ាថាយសម្ដែងថាតើគេមិនលួចចាប់២ថ្លៃមួយលុយទីរិយិតែគ្មានចាប់ណាមួយធ្លាក់ទៅដីអឹតប្រវោបៃដានៃអ្នករលគ្នាជ្រៀបឡើយកូរ៉ុប៊ីម៉ាថាយចំពូក10ខ29សត្វចាប់ណាមួយដែលស្លាប់ព្រះវរបៃដាទ្រង់ជ្រៀបថាសត្វនោះស្លាប់ហើយយើងជាមនុស្ស មិនដែលដឹងថាសត្វណានៅក្នុងព្រៃសត្វណានៅក្នុងព្រៃនៅនោះនៅឡើយនោះទេយើងឃើញសត្វហើយយើងចេតនាយាយថានៅលើโลกនេះមានសត្វហើយជានិចប៉ុន្តែចំពោះព្រះជាម្ចាស់វិញទ្រង់មានប្រតិយទុកដាក់ជាមួយនឹងសត្វខ្លាំងណាស់ដូច្នេះបានជាព្រះអង្គមានបន្ទូលមកកាន់យើងទៀតថាយ៉ាងនោះមិនត្រូវឲ្យខ្លាចឡើយអ្នករាល់គ្នាមានតម្លៃលើសជាងចាបជាច្រើន ឧបមាថៃជំពូក10ខ31ព្រះអង្គយកចិត្តទុកដាក់ជាមួយនឹងសត្វស្លាបដើម្បីធានារ៉ាប់រងថាព្រះអង្គយកចិត្តទុកដាក់ជាមួយនឹងមនុស្សលោកខ្លាំងណាស់ព្រះអង្គយកចិត្តទុកដាក់ជាមួយនឹងមੀបបណិវធុគឺជារបស់នានាដែលព្រះបង្កើតមករួមទាំងមនុស្សជាតិយើងផងដូច្នេះបានជាព្រះអង្គធ្វើច្បាប់សម្រាប់ឲ្យចេះការពារដល់សัตว์មានសត្វស្លាបជាដើមខាងក្រោមនេះជា ច្បាប់នានាសម្រាប់ការសាងសង់ចត្យកថាចម្ពុ22ខ8កាណាសង់ផ្ទះថ្មីនោះត្រូវឲ្យធ្វើបង្កាន់ដៃលើដំមូលដើម្បីកុំឲ្យមានអ្នកណាធ្លាក់ពីលើនោះទៅក្រោមនិងនាំឲ្យមានទោសចំពោះឈាមគេលើផ្ទះឯងឡើយផ្ទះរបស់អ្នកស្រុកអ៊ីស្រាអែលមានដំមូលរៀបដែលឲ្យគេឡើងទៅអង្គុយពីលើបាន អ្នកស្រុកតែងតែនាំគ្នាទៅអង្គួយលើตำบลផ្ទះនៅពេលល្ងាចពីព្រោះជាពេលតិចស្រួលព្រះអង្គមិនចង់ឲ្យអ្នកណាធ្លាក់ពីលើตำบลផ្ទះទេបានជាព្រះអង្គបង្គាប់ឲ្យធ្វើបង្កណ្ឌដៃនៅជំនវិញตำบลផ្ទះរៀងរៀងខ្លួនលោកអ្នកបងប្អូនអើយនៅក្នុងប្រទេសនីមួយៗដើម្បីសាងសង់ផ្ទះយើងត្រូវទៅសុំច្បាប់ពីກະຊវងដែលមានភារកឲ្យច្បាប់ toml បដើម្បីសាងសង់តើច្បាប់ toml បសាងសង់នេះ មានដើមកំណើតពីពេលណាមកច្បាប់សាងសង់មានដើមកំណើតមកពីព្រះជីម្ចាស់ព្រះអង្គយកប្រតីទុកដាក់ជាមួយនឹងមនុស្សលោកដែលសង់ផ្ទះរបស់ខ្លួននៅលើដីរបស់ព្រះអង្គនៅពេលដែលមនុស្សលោកសង់ផ្ទះរួចហើយគេត្រូវញែកផ្ទះរបស់គេថ្វាយដល់ព្រះអង្គពីព្រោះព្រះអង្គចង់រក្សាផ្ទះសម្បែងរបស់មនុស្សលោកឲ្យមានសេចក្តីសុខសានជានិច្ច តើផ្ទះរបស់លោកអ្នកមានបង្កាន់ដៃសម្រាប់ការពីកំឲ្យមនុស្សមានគ្រោះថ្នាក់ដែរឬទេតើលោកអ្នកការពីបុទ្ធីតារបស់លោកអ្នកមិនឲ្យធ្លាក់ទៅក្នុងអំពើអបាយមុខរបស់លោកីយនេះដែរឬទេយើងអាចការពីបុទ្ធីតារបស់យើងដោយបង្រៀនព្រះបន្ទូលរបស់ព្រះដល់វារៀងរាល់ថ្ងៃឪពុកម្តាយខ្លះមិនដឹងថាកូនរបស់ខ្លួនកំពុងធ្វើអ្វីផងទេ ពីប្រកតរវល់ពេកខ្លះរវល់នឹងការងារខ្លះក៏រវល់ជាមួយនឹងបុនស័កឋានៈមុខមាត់មាសប្រាក់របស់ខ្លួនខ្លះបណ្ដោយឲ្យកូនដើរតាមផ្លូវល្អខ្លះបណ្ដោយឲ្យកូនធ្វើអំពើអាក្រក់ពេលណាលឺគេនិយាយថាកូនខ្លួនប្រព្រឹត្តអាក្រក់អពុកម្ដាយខ្លះបែរជាបង្កប់កូនថាបើគេនិយាយអាក្រក់ពីឯងប្រដៅគេឲ្យស្គាល់ថាឯងជាកូនរបស់អញទៅ លោកអ្នកបងប្អូនអើយបងកាន់ដៃនៅក្នុងសម័យឥឡូវនេះមិនមែនធ្វើពិឈឺទៀតទេបងកាន់ដៃសម័យឥឡូវនេះគឺជាការបង្រៀនព្រៀនប្រដៅដល់កូនដល់គ្រួសារដល់យោគព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៅធ្វើជាគំរូឥឡូវនេះសូមពិនិត្យអំពីច្បាប់នានាសម្រាប់តํานាំដាំដោះ គម្ពីរចោទិយកថាជំពូក22ខ9ដល់ខ10មិនត្រូវឲ្យព្រោះពូចពីយ៉ាងខុសគ្នាចម្រោះក្នុងចម្ការឯងឡើយក្រែងផលទាំងអស់ត្រូវខូចខាតទៅព្រមទាំងពូចដែលឯងបានព្រោះនឹងផលចម្រើននោះផងក៏មិនត្រូវភ្ជួរដោយទឹមគោជាមួយនឹងលាដែរបត់គម្ពីរខាងលើស្ដាប់ទៅហាក់ដូចជាប្លែកតិចខ្លាំងណាស់រឿងនេះវាប្លែកតិច ពីព្រោះយើងមិនដែលลឺព្រះបន្ទូលរបស់ព្រះជាម្ចាស់បើយើងស្គាល់ព្រះបន្ទូលរបស់ព្រះអង្គរឿងនោះគឺជារឿងត្រឹមត្រូវជាទីបំផុតព្រះជាម្ចាស់ហាម5មិនអោយយកពូជ២ប្រភេទខុសគ្នាចម្រុះព្រោះលាយនៅលើដីជាមួយគ្នាព្រមទាំងយកកបីិិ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  សត្វទាំងពីរនេះអូសរទេះជាមួយគ្នាមិនបានយូរទេគោធនជាងក្បីនៅពេលថ្ងៃក្បីធនជាងគោនៅពេលយប់ព្រះជាម្ចាស់បង្កើតឲ្យសត្វទាំងពីរនេះខុសគ្នាបានជាព្រះអង្គហាមប្រាមមិនឲ្យមនុស្សលោកយកសត្វផ្សេងគ្នាមកតម្មក្នុងនឹមជាមួយគ្នាឡើយព្រះជាម្ចាស់មិនចោទចិតឲ្យមានការលាយឡំទេ រងហាម5ជាដាច់ខាតនៅកិរិយារៀបការរវាងអ្នកជឿនិងអ្នកមិនជឿប៉ុន្តែសង្គមមនុស្សមិនសូវយកចិត្តទុកដាក់ប៉ុន្មានទេខ្លះយកស្ត្រីដែលដូចជាកបីមករៀបការជាមួយនឹងបរោះដែលដូចជាគោរឿងនេះខ្ញុំមិនមែននិយាយសម្ដៅទៅលើរូបរាងទៅលើកិរិយាមេយាទេប៉ុន្តែខ្ញុំនិយាយអំពីរឿងអ្នកជឿឲ្យនឹងអ្នកមិនជឿវិញនារីណាដែលជឿដល់ព្រះイសុ ត្រូវរៀបការជាមួយនឹងបរោះដែលជាអ្នកជឿដល់ព្រះអង្គដែរហើយបរោះដែលជឿត្រូវរៀបការជាមួយនឹងនារីដែលជឿដល់ព្រះយេស៊ូដូចគ្នាដែរកាទិយកថាជំពូក22ខ11មិនត្រូវឲ្យឯងស្លៀកពាក់សម្បុរត្បាញលាយដោយរោមជាមនិងអំបោះក្រោតទេជាមួយគ្នាឡើយបើលោកអ្នកមានអាវឬខោដែលត្បាញអំបោះកបាស់ចូលជាមួយនឹងកណាត់ទេតរង បន្តពីលោកអ្នកបោករួចហើយយកទៅស្លាកលោកអ្នកបងប្អូនច្បាស់ជាមានគ្រោះថ្នាក់ជាមិនខានពីព្រោះខអៅនោះមិនបានបម្រើតាមគោលបំណងរបស់យើងទេចោទិយកថាជំពូក22ខ12ត្រូវឲ្យឯងធ្វើរំយោលភ្ជាប់ត្រង់ជាយទាំងបួននៃសម្ពុតដែលឯងស្លាកផងច្បាប់លីលំតាមបាមាណេះគឺជាច្បាប់ដែលមានក្លឹមសារខាងពលឹងវិញ្ញាណខ្លាំងណាស់ ព្រះជាម្ចាស់ហាមប្រាមមិនឲ្យកូនរបស់ព្រះអង្គមានការលាយឡំជាមួយនឹងជីវភាពរបស់មនុស្សលោកដែលមានបាបទេកូនរបស់ព្រះត្រូវចេះញែកខ្លួនឲ្យបានបរិសុទ្ធដោយជាព្រះនៃយើងទ្រង់មានព្រះបរិសុទ្ធដែរបើកូនរបស់ព្រះនៅតែប្រឡាក់ប្រលោះជាមួយនឹងកិរិយាប្រព្រឹត្តរបស់លោកីនេះតដែលធ្វើដូចម្តេចដើម្បីឲ្យលោកីស្គាល់ថាមានព្រះជាម្ចាស់ពិតប្រកបមែនទៅ លោកអ្នកបងប្អូនអើយប <sharp ើល <sharp ោកអ្នកបងប្អូនជាគ្រឹះបរិស័ទមិនត្រូវស៊ីផឹកសវង្ឃូបឬមួយប្រព្រឹត្តតាមតែអំពើមនុស្សក្នុងលោកដែលគ្មានព្រះតែងតែប្រព្រឹត្តនោះទេឥឡូវនេះសូមយើងសិក្សាអំពីច្បាប់ស្ដីអំពីអំពីពិភពចោទយកថាជំពូក22ខ13ដល់ខ15បើអ្នកណាយកប្រពន្ធឲ្យចូលទៅឯនាង រួយបែរជាស្អប់វិញហើយចាប់តាំងនយាយគេពីនាងព្រមទាំងនោមនាងឲ្យមានឈ្មោះអាក្រក់ដោយពាក្យថាខ្ញុំបានយកស្រ្តីនេះហើយកាលបានចូលទៅឯវានោះឃើញថាមិនបរិសុទ្ធទេនោះត្រូវឲ្យឪពុកម្ដាយនាងនាំយកទីសម្គាល់ពីសេចក្តីបរិសុទ្ធរបស់នាងទៅឯពួកចាស់ទុំនៃទីក្រុងត្រង់មាត់ទ្វារក្រុងច្បាប់នេះកាព្យា ក៏មកប្តីដែលមានចិត្តទូរយោចេះតែធ្វើបាបដល់ប្រពន្ធរបស់ខ្លួនតាមតែចិត្តខ្លួននឹងឃើញនោះឡើយសត្វថ្ងៃមានប្តីទូរយោខ្លះចោតប្រកាន់ប្រពន្ធមានប្រពន្ធទូរយោខ្លះក៏ចោតប្រកាន់ប្តីដែរនៅក្នុងខគម្ពីខាងលើព្រះជាម្ចាស់មានច្បាប់សម្រាប់ការពីប្តីឬប្រពន្ធដែលមានចរិតរឹកពីស្លូតត្រង់ខ 20. ខ21តែបើកាលនោះពិតមែន ហើយរោគទីសម្គាល់ពីសក្តីបរិសុទ្ធរបស់នាងមិនបាននោះត្រូវឲ្យគំនោមនាងចេញទៅឯមត់ទ្វាផ្ទះឪពុកហើយត្រូវឲ្យមនុស្សនៅក្រុងនោះចោលសំឡាប់នឹងថ្មទៅត្បិតនាងបានប្រព្រឹត្តការអាស្រូវបារាយក្នុងពួកអ៊ីស្រាអែលដោយបានធ្វើឲ្យខូចសក្តីបរិសុទ្ធកាលនៅក្នុងផ្ទះរបស់ឪពុកខ្លួននៅឡើយគឺយ៉ាងនោះដែលត្រូវបំបត្តិការអាក្រក់ពីពួកឯងចេញ ចុះបើប្រពន្ធពិតជាខុសយ៉ាងដូចនោះមែនតើត្រូវធ្វើដូចម៉េចច្បាប់ទៀមទៀឲ្យយកប្រពន្ធទៅសំឡាប់ដោយគប់នឹងថ្មសពថ្ងៃគេនិយាយអំពីច្បាប់របស់សង្គមថ្មីច្បាប់លូតលាស់ស្ដីអំពីការរួមទំនេយជាមួយគ្នាគេច្រើននិយាយថាមនុស្សឥឡូវមិនចាំបាច់រៀបការអីទេពីព្រោះដើម្បីឲ្យតន់សម័យគេដេកជាមួយគ្នាស្រេចដល់នឹងចិត្តតែម្ដងទៅ ព្រះជិមចាចមានមេត្រិធានត្រឹមត្រូវសម្រាប់ច្បាប់សិលធម៌របស់រាជរបស់ព្រះអង្គព្រះជិមចាចបទទៀនទៅដល់នគរណាមួយបើនគរនោះជេះរក្សាច្បាប់សិលធម៌ស្ដីអំពាករួមដំណើររវាងមនុស្សប្រុសនិងមនុស្សស្រីបើនគរណាមិនតម្កើងច្បាប់ឲ្យមនុស្សប្រុសតែម្នាក់និងមនុស្សស្រីតែម្នាក់រួមដំណើរជាមួយគ្នាបន្ទាប់ពីរបការទេនគរនោះនឹងធ្លាក់ទៅជានគរថោកទាបជាពុតប្រកត នៅពេលខ្ញុំគិតអំពីរឿងសិលធរនៃការរួមដំណេកចុះអនថយនៅក្នុងនគររបស់យើងខ្ញុំចង់តែយំម្ដងម្ដងព្រះជាម្ចាស់បងគបឲ្យសម្រាប់មនុស្សដែលផិតក្បត់គ្នាដោយយកទៅគប់សម្រាប់នឹងថ្មបើប្រទេសយើងយកច្បាប់ព្រះមកអនុវត្តច្បាស់ជាគន្លែងណាក៏មានគំនោដុំថ្មដែរគ្មានផ្លូវដើរគ្មានផ្លូវបរទេសគូគ្មានផ្លូវបើកឡានទេព្រះជាម្ចាស់តម្កើង អាពីពីពីព្រមទាំងលើកតម្កើងការរួមទំនេយដោយបរិស័ទពូលគឺជាការរួមទំនេយរឿងប្តីតែមួយនឹងប្រពន្ធតែមួយបន្ទាប់ពីរៀបអាពីពីពីអង្គើផាត់ក្បត់ត្រូវយកទៅសម្ឡាប់ដោយគប់នឹងដុំថ្មព្រះជាម្ចាស់មានជោលចិត្តអង្គើផាត់ក្បត់ទេច្បាប់របស់ព្រះនៅក្នុងគម្ពីខាងលើសម្ដែងអំពីភៀបសុក្រិតនៃអាពីពីពីពូលគឺមនុស្សប្រុសម្នាក់ត្រូវសម្លាញ់មនុស្សស្រីម្នាក់ តតួលគ្នាមកធ្វើជាគ្រួសាររួមហើយរក្សាគ្នារហូតដល់អស់ជីវិតរៀងខ្លួនឥឡូវយើងឆ្លេះការសិក្សាគម្ពីរចោទរិយកថាទៅត្រឹមនេះសិនចុះតំរំយើងជួបគ្នាលើក្រោយសូមព្រះជាម្ចាស់ប្រទានពរដល់ថ ोम ម្ដំដល់លោកអ្នកបងប្អូនគ្រប់គ្រាប់គ្នាដើរជាមួយនឹងព្រះពិតជាព្រះនឹងព្រះយេស៊ូវជាមិនខាន